សូមអញ្ជើញបេក្ខនារី D5 លោកត្រីតិចសំហៀងប្រធានក្រុមហ៊ុនសិប្បកម្មព្រៃកប្បាសក្រុមព្រះភិរាមនុធិរៈគ្រប់ព្រះអង្គជាទីគោរពហើយនឹងអាយដមលោកជំទាវអ្នកចូលរួមសិក្ខាកម្មទាំងអស់អរគុណចា៎នាងខ្ញុំឈ្មោះតិចសំហៀងនាងខ្ញុំមកពីកៃតំបានព្រៃកប្បាសនាងខ្ញុំសូមយកប្រធានបទមួយគឺសូមអ្នកដែលចង់ផ្លាស់ប្ដូរពិភពលោកមេតាផ្លាស់ប្ដូរខ្លួនឯងឲ្យបានជាមុនសិនចា៎នឹងគឺពាក្យរបស់លោកសូក្រាតខ្ញុំបានន័យថាមុននឹងយើងគ្រប់គ្នាបុគ្គលណាក៏ដោយគាត់ចង់ខ្លាយជាអ្នកដឹកនាំល្អទី1គឺខ្លួនគាត់ត្រូវតែផ្លាស់ប្ដូរខ្លួនឯងឲ្យបានជាមុនសិនគឺបានន័យថាដូចនាងខ្ញុំគាត់កាលពីមុននាងខ្ញុំចូលចិត្តឆាវឆាយគេនិយាយឆាប់ខឹងតែនៅពេលដែលខ្ញុំចង់ខ្លាយជាម្ដាយល្អខ្ញុំចង់ខ្លាយជាបងស្រីល្អនាងខ្ញុំត្រូវតែខំប្រឹងរៀនអានសៀវភៅសិក្សាជាពិសេសគឺនាងខ្ញុំរៀនពីរៀមច្បងទាំងអស់ចា៎អញ្ចឹងដើម្បីឲ្យខ្លាយខ្លួនជាអ្នកដឹកនាំល្អយើងត្រូវតែព្យាយាមធ្វើយ៉ាងម៉េចខ្លួនឯងជា model ដើម្បីអ្នកក្រៅទាំងអស់អញ្ចឹង model សម្រាប់នាងខ្ញុំនៅក្នុងប្រទេសខ្មែរយើងដូចជាសម្តេចយាយលោកជំទាវសម្តេចគុណរនីហ៊ុនសែនគាត់ជា role model របស់ខ្ញុំព្រោះអីបរិះដែលជោគជ័យនៅក្នុងសកលលោកដោយ Michael Obama គាត់នៅពីក្រោយ Barack Obama ទៅបាន Barack Obama គាត់អាចខ្លាយជាប្រធានាធិបតីអាមេរិកដែល3រហូតដល់រាល់ថ្ងៃមិនថាតែនៅអាមេរិកទេសូម្បីតែខ្មែរទូទាំងពិភពលោកគេតែងតែគោរពស្រឡាញ់ Barack Obama គាត់ជាអ្នកដឹកនាំល្អចា៎ហើយមួយទៀតបានន័យថានៅប្រទេសខ្មែរយើងជាក់ស្ដែងនឹងខ្ញុំសូមលើកត្រៃបន្តិចចាស់ដោយសារប្រវត្តិសាស្ត្រខ្មែរយើងដែលជោគជ័យដែលដឹកនាំបានល្អមុនគេគឺព្រះនាងសោមាដែលចិនហៅព្រះនាងលាវយីចាគាត់នឹងជាស្ត្រីដែលខ្លាំងជាងគេហើយគាត់អាចធ្វើឲ្យប្រទេសខ្មែរយើងបានជោគជ័យអញ្ចឹងបច្ចុប្បន្ននេះនៅប្រទេសខ្មែរយើងគឺមានលោកជំទាវបុណ្យរនីហ៊ុនសែនដែលគាត់នៅពីក្រោយសម្តេចហ៊ុនសែនគាត់អាចធ្វើឲ្យសម្តេចហ៊ុនសែនគាត់បានជោគជ័យខ្លាំងចាអញ្ចឹងខ្ញុំតួនាទីខ្ញុំជាបងស្រីម្នាក់ជាកូនស្រីម្នាក់នាងខ្ញុំចង់សងគុណឪពុកម្ដាយនាងខ្ញុំនាងខ្ញុំចង់ឲ្យមិត្តភ័ក្តិទាំងអស់គ្នាទាំងលោកគ្រូអ្នកគ្រូដែលគាត់បានបណ្ដុះបណ្ដាលនាងខ្ញុំអពុកម្ដាយខ្ញុំដែលគាត់បានផ្ដល់កំណើតដល់នាងខ្ញុំនាងខ្ញុំត្រូវតែខំប្រឹងធ្វើយ៉ាងម៉េចឲ្យកូនខ្លាយជាកូនស្រីដែលមានភាពជាអ្នកដឹកនាំល្អនៅក្នុងខ្លួនមួយទៀតជាក់ស្ដែងនៅពេលដែលភាពជាអ្នកដឹកនាំគឺយើងត្រូវតែមានអ្វីដែលល្អអស្ចារ្យជាងគេនោះគឺត្រូវតែទទួលស្គាល់ខ្លួនឯងត្រូវតែគ្រប់គ្រងខ្លួនឯងដឹកនាំខ្លួនឯងឲ្យបានជាមុនសិនចាថ្ងៃនេះខ្ញុំឃើញថាមានបងប្អូនសិស្សនិស្សិតដែលគាត់បានមកចូលរួមខ្ញុំសង្ឃឹមថាបងប្អូនមុននឹងខ្លាយជាអ្នកដឹកនាំដើម្បីបន្តទោះបីមិនបានដឹកនាំទៅក្នុងក្រុមឬទៅណាក៏សំខាន់ទីមួយគឺដឹកនាំខ្លួនឯងជាមុនសិនការដែលយើងដឹកនាំខ្លួនឯងជាមុនសិនយើងត្រូវស្គាល់ខ្លួនឯងថាខ្លួនឯងជានរណាចាពេលដែលខ្លួនឯងដឹងខ្លួនឯងជានរណាយើងចង់ធ្វើអីមួយពេលនោះយើងនឹងដាក់គោលដៅអញ្ចឹងអ្នកដឹកនាំល្អគឺត្រូវស្គាល់ត្រូវមានចំណេះមានជំនាញអាចរកអ្នកជំនួសហើយអ្នកជំនួយបានអញ្ចឹងយើងត្រូវតែមានអ្នកដែលនៅបន្តពីក្រោយយើងបានអញ្ចឹងអ្នកដឹកនាំល្អគឺត្រូវតែមានសមត្ថភាពអាចធ្វើឲ្យអ្នកនៅក្រៅបង្គាប់គាត់អាចកាន់តែរីកចម្រើនជាងគាត់រាល់ថ្ងៃថែមទៀតចាបន្តមកទៀត
ភាពជាអ្នកដឹកនាំតែងតែមានភាពថាថាវិជ្ជមានត្រូវចេះទទួលស្គាល់ខុសអ្វីដែលខុសអ្វីដែលត្រូវអ្វីដែលជាសច្ចរិតអ្វីដែលយុត្តិធម៌អញ្ចឹងប្រៀបបីដូចបើសិនជាឪពុកម្ដាយដែលគាត់គ្រប់គ្រងកូនប្រសិនបើគាត់មានកូន4នាក់ក៏ស្រឡាញ់កូនតែ3នាក់ប៉ុន្តែកូនម្នាក់ទៀតក៏អត់ស្រឡាញ់នឹងគឺបានន័យថាម្ដាយនិងឪពុកនឹងគាត់អត់តមានភាពជាអ្នកដឹកនាំល្អទេភាពជាអ្នកដឹកនាំគាត់ត្រូវតែស្មារតីកូនគឺកូនទាំងអស់ទោះបីកូនក្រកូនមានត្រូវតែស្រឡាញ់ស្មារតីអញ្ចឹងហើយនៅប្រទេសខ្មែរយើងខ្ញុំសង្ឃឹមថាបុគ្គលដែលចង់ខ្លាយខ្លួនជាអ្នកដឹកនាំល្អត្រូវតែព្យាយាមធ្វើយ៉ាងម៉េចឲ្យស្គាល់ខ្លួនឯងជាមុនសិនបន្ទាប់មកពេលដែលខ្លាយជាអ្នកដឹកនាំហើយសូមឲ្យដឹកនាំដោយក្តីស្រឡាញ់ចាដោយក្តីស្រឡាញ់ព្យាយាមធ្វើយ៉ាងណាស្ដាប់អ្នកក្រោមបង្គាប់ព្យាយាមយ៉ាងណាដឹកនាំអ្នកក្រោមបង្គាប់ឲ្យគាត់កាន់តែរីកចម្រើនឲ្យគាត់ជោគជ័យបាននៅអ្វីដែលគាត់ចង់បានជាពិសេសភាពជាអ្នកដឹកនាំមិនត្រូវនិយាយពាក្យគេថាបដិសេធឬក៏ពាក្យដែលធ្វើឲ្យអ្នកនៅក្រៅបង្គាប់បាក់ទឹកចិត្តទេអ្នកដឹកនាំត្រូវតែលើកអ្នកក្រៅបង្គាប់លើកទឹកចិត្តពួកគាត់ត្រូវតែផ្ដល់សិទ្ធិផ្ដល់អំណាចឲ្យពួកគាត់គឺគាត់អាចធ្វើអ្វីបានដែលគាត់ចង់បានឲ្យកាន់តែប្រសើរចាអញ្ចឹងខ្ញុំសូមអរគុណវាប៉ុណ្្នឹងដែរនៅកន្លែងលោកស្រីតេជសំភារប្រធានក្រុមហ៊ុនសិប្បកម្មព្រៃកណ្ដាលតាមបីមួយតំណភាព